ដែលបានជួយនាំមកប្រទេសមានសុខសន្តិភាពនិងការអភិវឌ្ឍអាចារ្យរំលោកជំទាវគណៈអធិបតីសូមទេសនាការប្រគួនគូទី 7 ដូចតទៅ សូមជូនសមាជិកកីឡាករប្រដាល់គុណខ្មែរគូពិសេសទី7កីឡាករបង្គោលក្រហមកំពែងខ្មៅមុខពីសមាគមកីឡាប្រដាល់ក្រសួងកសិកម្មកីឡាករបង្គោលខៀវណែតវុឌ្ឍមុខពីក្លឹបកងពលតូចទ័ពពិសេសផាត់យោ611គូនេះប្រកួតនៅក្នុងទម្ងន់ 32ពុជិសាសំជីវរៈកីឡាករបាទដែលវិរៈកីឡាករគុណខ្មែរបាទធ្វើឲ្យគូប្រកួតរបស់ខ្លួនដែលមានបទពិសោធន៍មានប្រវត្តិក្នុងការប្រកួតរហូតដល់តែជិត 200ដងដែលមកពីប្រទេសថៃបាទមិនសូវជាហ៊ានតតាំងទុបទល់បាទគេប្រើបច្ចេកទេសវាយបណ្ដាដកថយបណ្ដា បាទទោះបីជាមានបច្ចេកទេសវាយបណ្ដាដកថយបណ្ដាយ៉ាងណាក៏ដោយគុណឌីម៉ាជាកម្ពុជាកីឡាករឆ្នើមប្រដាល់គុណខ្មែររបស់កម្ពុជាមិនបណ្ដោយមិនទុកឱកាសមិនប្រឡែងឲ្យកីឡាករមឿងនឿងភុំផានមួងមកពីប្រទេសថៃកិច្ចតនាបានដោយស្រួលស្រួលនោះឡើយបាទតែយ៉ាងណាក៏ដោយយើងក៏នៅតែសរសើរមឿងនឿងបាទបើសិនល្មមល្មម មួយក្រាំងមួយក្រាំងមួយទំហឹងមួយទំហឹងរបស់គុណនីម៉ាអូបាទបាទស្ដាប់លក្ខន្តិកៈពីអាជ្ញាកណ្ដាលលោកទេពស៊ីវុធា ត្រៀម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 ប្រុងត្រៀមខ្លួនប្រដាល់គុណខ្មែរគូពិសេសទី7ទឹកទី1បាទកីឡាករឆ្នើមកម្ពុជាប៉ាកម្ពុជាបងប្អូនប្រិយមិត្តទឹកថាកីឡាករមឿងនឿងភុំផាន់មួងប្រកាសជាមិនអាចផុតទឹកទី2បានឡើយបាទពីព្រោះការវាយសង្ឃប់សម្រុក យ៉ាងខ្លាំងក្លាពីសំណាក់សមត្ថភាពគុណនីម៉ាប៉ុន្តែផ្ទុយទៅវិញគិតខុសបាទគុណនីម៉ាជើងខ្លាំងរបស់កម្ពុជាអាចយកឈ្នះអង្គរកីឡាករមឿងនឿងភុំផាន់មួងមកពីប្រទេសថៃបានត្រឹមតែពិន្ទុតែប៉ុណ្ណោះបាទស្វិតស្វាញខ្លាំងក្លាឥឡូវនេះចូលដល់គូទី7បាទថ្ងៃពុធមកពីក្លឹបទ័ពពិសេសឆាត់យូង611បាទ កូនសិស្សរបស់សិស្សប្អូនរបស់ឡៅស៊ីណាតបាទធ្វើជាបន្ទាគេមិនថិនតែក្នុងត្រកូលឡៅប៉ុន្តែគេថិននៅក្នុងក្លឹបកីឡាប្រដាល់ទ័ពពិសេសឆាត់យូង611ដូចគ្នាជាកូនសិស្សរបស់លោកគ្រូហងស៊ឿនលោកគ្រូហងម៉ាឃេមបាទហើយជាសិស្សប្អូនរបស់កម្ពុជាកីឡាករឆ្នើមឡៅស៊ីណាផងដែរបាទក្រុមសិស្សឆ្វេងគាត់ស្ដាំរបស់ថ្ងៃពុធកັບចាំស្ដាំវោរបស់កម្ពុជាខ្មៅ បាទកំពែងខ្មៅកំពែងខ្មៅតាមត្រង់ឯងវិញកាត់ពុតរត់រត់ជួយជួយស្ដាប់សងរបស់កំពែងខ្មៅបាទសាសងណាស់ឈ្មោះរបស់គេបាទកំពែងខ្មៅមានន័យថាមហាជញ្ជាំងសម្បល់បាទមហាសម្បល់ខ្មៅនឹងហើយបាទអពណ៌ខ្មៅបាទសម្បល់ខ្មៅមនុស្សមហាកំពែងពណ៌ខ្មៅបាទមហាជញ្ជាំងបាទ ចុកលោកឆ្វេងស្ដាំអូយូណែវុឌ្ឍមួយជង្គង់បាទកំពែងកម្ៅមួយជង្គង់មកពីសមាគមកីឡាប្រដាល់ក្រសួងកសិកម្មបាទកំពែងកម្ៅបាទជាមួយកីឡាករមកពីក្រុមទ័ពពិសេសឆាត់យូង611ជង្គង់ស្ដាំរបស់កំពែងកម្ៅបាទដោយសារតែការប្រកាសដល់កម្រិតបាទណែវុឌ្ឍទោះបីជា កំពែងកម្ៅបៃចំទូតែមួយជង្គង់ពីរជង្គង់ខ្លាំងខ្លាំងយ៉ាងណាក៏ដោយបាទ
ในยุทธธรรมดาปราศนับได้กับเป็นมาได้โจกันได้โจกันลุกกันติดปอดตกสกัดกาเปียอะไรเกลี้ยงจงกงสนามระบบตบไปกับมาสตัมไงปุ่นมาจงกงสตัมตัวสตัมเมาดิบ้าไปยังมาจึงในแต่บรรดาบทตำหนิอย่างฉันก็กอดได้บัดไปสมัครพอดติ๊กเม็ดบาพอดกูตบปูประจำสัปดาห์กำมาวิธีทำไมไฟแต่รีบจอมลังเด็กโปรเลนพรำจิลิตำบงในครองทนายนี่ชื่อแจธามันท่านในครองเป็นดงระบบปริมัดเชื่อเรื่องโอนหายดำเนินการควบคุมกำมาวิธีทำไมไฟชื่อบรรทมบรรทมในปีกราวจีบ่าบาดลึกเต็มสิบธาพรำยอมบกสิมวยบาดจับตึกที่มวยไทยจูไซนี่ยุโรปทำใจในประเทศจีนจากกัมพูชีរដូវកាលខ្មែរគូសែទី7ទឹកទី2បាទប្រដាល់ទឹកខ្មែរគូសែទី7ទឹកទី2អញ្ចឹងឆ្វេងលោណាកណ្ដាប់ដៃរបស់កលាករថ្ងៃពុទ្ធជុំ5កំពែងកម៉ៅថ្ងៃពុទ្ធចាត់កាច់អាយូជុំកំអញ្ចឹងបាទស្ដាប់ថ្ងៃពុទ្ធ2អញ្ចឹងជាកាយត្រង់កាត់ត្រឡាច់បាត់លរិចស្ដាប់របស់ថ្ងៃពុទ្ធម៉ាក់ម៉ាក់ចូលមុខកំពែងកម៉ៅកំពែងកម៉ៅកំពែងកម៉ៅตับไปกับไปแต่บุตรกระดับไปสะกมโก้กัดกระลายน้ำระบบกับไปกับไปโอ้ยตองคือระบบงานบุตรเป็นเจริญมัวเหม็นเด็กไก่ตุ๊กตาระบบงานบุตรกัดกันจับจุดไอ้จักรกระดาบกับไปได้กูพิเศษที่ประปีประดับตุ๊กกับไปโจมันโดนเต็มปีปีเฮ้ยบ้าปังตู้กระห้องตับไปกับไปเมาปีกับมันกุ้งเกล้าประดับกระสุนกัดติดกันបកគោគីយងាយពុតមកពីក្លឹបតពិសេសឆាត់យូ916ជុំ5របស់កំពែងខ្មៅជួយសងតិចតដែរងាយពុតអាចកណ្ដាលបបាយសិនបាទសោពេលវេលាមិនប្រមាណនៃទីទៀតទេបាទប្រមាណជា70បាទនៅទីជាប៉ុណ្ណោះយើងទាំងអស់គ្នានឹងធ្វើដំណើរបោះជំរៀនឈានទៅកាន់ឆ្នាំ2019ទាំងអស់គ្នា2019បាទជាឆ្នាំដែលនាំមកនូវជោគជ័យសេរីសួស្តីរីកចម្រើនគ្រប់ក្រុមគ្រួសារទូទាំងពិភពលោកបាទបាយម្ដងទៀតអរគុណណាស់ចំពោះវត្តមានបាទបងប្អូនប្រុសស្រីលោកគូលោកអ៊ំអ្នកមីងបាទអរមិនថាអ្នកដែលអញ្ជើញទស្សនានៅទីវិទ្យាក៏ដូចជាតាមទីអាខានបាទជឿជាក់ថាជួបជុំតាមក្រុមគ្រួសារនេះក៏គង់តែនៅជួបជុំទទួលទានអាហាររួមគ្នាដើម្បីរងចាំឱកាសឆ្នាំថ្មីចូលមកដល់សណ្ឋានរបស់កំពែងខ្មៅគូជើងហើយជើងគូណែពុតចិត្តគាត់ឆ្វេងសណ្ឋានផែនជើងសណ្ឋានមកទីបដូរទៅជើងបដូរទៅមុខណែពុតកាប់ទៅលកាប់ចំសណ្ឋានរបស់កំពែងខ្មៅបាទយករន្ទះជើងទៅមុខជើងមកបដូរគ្នាជើងគូឆ្វេងសណ្ឋានរបស់ណែពុតបាទស្វត់ស្វាញរឹងមាំដូចគ្នាបាទយ៉ាងមកដល់ទៅទៅជួបគេភុខផាំងភុខផាំងបាទបាទថ្ងៃពុទ្ធអូយ៉ាងមកដល់ទៅណាអូយ2 3 4 5 6 7 8โอเครบกชมาทายจินลงดิสมจุดโปแดกได้มันตอนเรียนกูสกอตั้งอ้อเอาชับมีสมเอาชับมีกูสกอบ้าเนี่ยจะเจ็งกันไอ้ประตูเป็นไงบ้ากูมีที่เป็นปีตั้งตีไม่เกียร์ตั้งประเด็นตัวบ้าบ้าบ้านจูบกูสกอให้สมเอาจูบกูสกอซ้อมตามบ่มนองบ้าอะไรออกกันนะทศนาគូពិសេសទី7ទឹកទី3បង្គោលក្រហមកំពែងខ្មៅត្រូវបានអាចារ្យកណ្ដាលរាប់ម្ដងនៅចុងទឹកទី2ដល់ទៅ8ជ
ចាំមើលបាទតែក្រោយពីឲ្យទឹកទី2ហើយកំពែងខ្មៅបង្កើនកម្លាំងបង្កើនការប្រកួតតបតទៅលើកែពុតឬក៏ត្រូវបានងាយពុតបាទសម្រុកបន្ថែមជាបន្តទៀត អូ អូចតុល គុន ត 1 2 3 4 5 6 8 9 10 จนตุลเกียงบ่าโดยจะมีป่องในสมองโดยจะดุดดงสักจังบ่ากงสมกาวตาที่ว่าถ้าการบังคับคือสําคัญมันแดนบังคับสําคัญนะสาเหตุมันสําคัญเป็นพวกกีฬา ដាល់សំខាន់ជាងក្រុមមែនទេបាទបាទតាជាងក្រុមយើងអត់មកគ្រុបបែបយ៉ាងគឺគ្រឹះគ្រឹះក្រោមគ្រឹះនេះសំខាន់ណាសំខាន់ណាបេសិកបាទយើងប្រកាសខាងលើឲ្យអត់ក្រោមក៏តាមដែរបាទដូចជាសមទៀតហ្នឹងបាទសមអត់ទៅហើយសំណងអ្វីគ្រុបយ៉ាងគឺគ្រឹះទៅក្រដួលតែចំហដួលតាមបែបច្រានហ្នឹងណា bà lằng vô chương chuyên bóng cơ hiểu cái là có ngay vượt từ tour bàn chia chấm điểm đây là có bóng cơ hòm bóng bóng cà rốt nồng tức tì bảy